អូកុំលេង បាទសួស្តីចេហ្នឹងហើយតាក់ទងទៅនឹងវីដេអូនេះខ្ញុំបង្ហាញបាទតាក់ទងទៅនឹងអឺចេបាទពីរបៀប copy បរិជ្ជរួមសម្បត្តិកំណត់អត្រាគោលឋានចេណាបាទអានេះគឺបាទខ្ញុំសេរីបាទវិញបាទជាពិសេសតាក់ទងទៅនឹងយកទៅឆ្នាំហ្នឹងគឺយើងបាទរៀបលេងឲ្យវាបាទនេះទៀតហើយបាទអញ្ចឹងណាបាទនេះបាទដាក់បាទហើយវាចូលក្នុងបាទហើយវាចេញមកខាងក្រៅជាវិញរៀបបែបហ្នឹងគឺបានវាអត់កិនបាទអត់កិនប្រយោជន៍អត់អត់អីចឹងចេណាបាទនេះបាទចេញចេញមកចេញស្អាតចឹងគឺវាអត់បត់វាអត់អីទេបាទមកអែមបាទអញ្ចឹងបាទអញ្ចឹងអានេះបាទខ្ញុំបង្ហាញចេបាទតាក់ទងទៅនឹងបាទរបៀបបាទអឺ copy បរិជ្ជរួមបាទអញ្ចឹងណាបាទអញ្ចឹងអឺចេអាហ្នឹងយើងយើងចូលបាទចូលតម្លៃ copy មកនេះបាទតម្លៃ copy បាទចូលពប់មកបាទហើយបន្តមកគឺកន្លែងនេះគឺយើងយក advance បាទយក advance បាទនេះបាទ advance setting នេះបាទចូលពប់មកអញ្ចឹងវាមានបាទ paper setting នឹងមួយបាទ paper បាទ setting នេះមួយបាទនេះបាទ paper setting បាទហើយនឹងមានបាទ reuse បាទ éclat នឹង2 éclat នឹង3 2ហើយនឹង original size នឹង3បាទអញ្ចឹងយើងមាន3ហ្នឹងបាទអញ្ចឹងអាខាងអាខាងលើនេះគឺរសារកដែលបាទ A4 plain paper បាទហើយអានេះគឺយើងដូរដូរតែកន្លែងនេះទេបាទនេះដូរបាទបាទតាក់ទងទៅនឹងបាទ cancel មកបាទតាក់ទងទៅនឹង reissue នឹងមួយបាទបាទនេះ90%ហ្នឹងដូរពេចចុចប៉ុមកអាហ្នឹងយើងដាក់ដាក់វាបាទ90%បាទបាទយើងដាក់វា90%បាទអញ្ចឹងបាទហើយយើងថយសិនបាទអញ្ចឹងអ្វីដែលយើងត្រូវយកហ្នឹងបាទ A4 ហ្នឹងគឺរសារកដែលបាទបន្តមកគឺយើងដូរដូរតានេះបាទដាក់90%ទៅចុចលើវាមកបាទដាក់90%បាទហើយចុច OK មកបាទហើយបន្តមកក្រោយនេះចុច OK ទៀតបាទ OK ទៀតមកអានេះយើងអាចបើនិយាយទៅយើងអាចរីនេះ reset វាបានឲ្យវានៅអញ្ចឹងរហូតទេអញ្ចឹងនៅពេលដែលជេត្រូវការជេចូលទៅតែពីរដងជេស៊ាំជាមួយវាអញ្ចឹងណាបាទអញ្ចឹងជេអាចបរិបរួមបានហើយអញ្ចឹងអ្វីយើងធ្វើដូរមួយទៀតគឺកន្លែងនេះកន្លែង original size នេះបាទយើងចូលពប់មកបាទជាទូទៅមុនដំបូងគឺ A4 យើង A4 ជាប់ A4 ហ្នឹងបាទអញ្ចឹងឡើយហ្នឹងជេអត់ដាក់ A4 ទេបាទយើងយកវា A3 វិញបាទប៉ុណ្ណឹងមកបាទហើយបន្ទាប់មកគឺបាទយើងហើយហើយបើយើងចូលទៅកន្លែង copy វិញបាទអញ្ចឹងអឺបន្ទាប់មកគឺយើងបាទចាប់ផ្ដើម copy ចំនួនដែលយើងចង់បានប្រហែលហ្នឹងបាទពេលយើងយកសខ្មៅយកសខ្មៅទៅបាទសខ្មៅយើងទៅសេរីតាសាសាថ្មីទៀតអញ្ចឹងបាទអឺអញ្ចឹងខ្ញុំឧទាហរណ៍ខ្ញុំ copy បាទ copy color អញ្ចឹងខ្ញុំដាក់ក្រាស់ជាប្រភេទបាទនេះបាទក្រដាសក្រដាសវា A4 បាទសម្បត្តិកំណត់ត្រាគោលឋាននេះបាទហើយច្បាប់ស៊ីនបាទបាទអញ្ចឹងយើងដាក់វាដល់នេះមកនេះបាទដល់នេះមកហើយប៉ុណ្ណេះបាទដាក់វាទៅកឹបអញ្ចឹងហើយយើងបិទវាមកបាទវីដេអូរឿងយូរបន្តិចប៉ុន្តែគាត់តែព្យាយាមឥតជូនចេដើម្បីឲ្យបានអឺអឺជាមេរៀននៅចេអញ្ចឹងបាទអញ្ចឹងបាទបន្តមកយើងចូល copy ពឹបបាទ copy ពឹបមកគឺវាមកហើយបាទនេះបាទអញ្ចឹងយើងចាំមើលបាទលទ្ធផលទាំងអស់គ្នាបាទយើងរៀបបាទថ្មីប៉ុណ្ណេះបាទដើមមកឆ្ងាញ់ចេបាទហ្នឹងហើយបាទយើងដឹងគាត់ដឹងវិវាថាអឺនៅពេលដែល reset គាត់ឆ្នាំវាចេញបែបម៉េចបែបម៉េចបាទដូចខ្ញុំបង្ហាញវីដេអូបាទវីដេអូរបៀប reset ពុកទឹកឆ្នាំហ្នឹងចេណាបាទនេះបាទអញ្ចឹងយើងចាំមើលវាមកបាទអូប្រហែលជាអស់ក្រដាសហ្នឹងចាំតិចចឹងបាទនេះចេបាទអញ្ចឹងបាទវាចេញមកហើយបាទនេះបាទណាបាទនេះចឹងតាក់ទងទៅនឹងបាទលទ្ធផលគឺចេញមកស្អាតភ្លឹងអញ្ចឹងបាទចេះណាបាទនេះបាទអញ្ចឹងមានថាយើងបាទតេស្តឲ្យរួចរាល់ហើយចេះណាបាទអញ្ចឹងតាក់ទងទៅនឹងវីដេអូនេះបង្ហាញចេបាទតាក់ទងទៅនឹងរបៀបកំណត់បរិជ្ជរូបបាទអញ្ចឹងវីដេអូមានតែប៉ុណ្្នឹងបាទអរគុណច្រើនបាទចេះ។